បច្ចេកវិទ្យា update to day សូមសាកគុំនៅពេលថ្មីថ្មីនេះមានការលេចឮព័ត៌មានថាមហាសិទ្ធិលំដាប់កម្ពុលរបស់ពិភពលោកលោក Elon <imitation> Musk បានប្រកាសមានបំណងចង់ទិញក្រុមហ៊ុនបណ្ដាញសង្គមយក Twitter នៅក្នុងតម្លៃទឹកជាសាច់ប្រាក់រហូតដល់ជាង41ពាន់លានដុល្លារអាមេរិក កដាក់ចេញនៅសម្ដាពីលោកអេលនមាសនេះគឺបន្ទាប់ពីលោកបានបដិសេធបំណៃនៅក្នុងនាមជាក្រុមប្រឹក្សាមួយរូបរបស់ក្រុមហ៊ុន Twitter ហើយលោកបានស្នើតิ้งពីហ៊ុននៅក្នុងតម្លៃ54.20លានដុល្លារនៅក្នុងពីហ៊ុន1 1នៅក្នុងសារលិខិតផ្ញើជូនអាក្យនយោ Twitter លោក Brad Tyler លោកអេលនមាសមានប្រសាសន៍ថាចាប់តាំងពីពេលដែលលោកធ្វើការវិនិយោគមកលោកទៅនឹងនឹងថាក្រុមហ៊ុន Twitter នៅក្នុងតម្រូវបច្ចុប្បន្ននេះគឺมันអាចលុះលោះល្អនិងបម្រើផលប្រយោជន៍សង្គមនោះទេ លោកបានបន្តថា Twitter ត្រូវតែកែប្រែមុខមាត់ជាក្រុមហ៊ុនឯកជនមួយដ៏ឆ្នើមហើយបាក់អគ្គនាយកក្រុមហ៊ុនមិនពិចារណាលើសំណើសុំទិញរបស់លោកនោះទេលោកក៏មិនចាំបាច់អីមានឈ្មោះជាម្ចាស់ពីអូននោះដែរ ជាណាមិញបើតាមការគម្ពិបញ្ជាពីសារព័ត៌មាន Reuters មូលហេតុដែលលោកមិនព្រមកាន់បំលែងជាម្ចាស់ពីហ៊ុននោះពីព្រោះថាការធ្វើបែបនេះនឹងធ្វើឲ្យលោកបាត់បង់សិទ្ធិនៅក្នុងការដឹកយកក្រុមហ៊ុនទាំងមូលតែម្ដងសូមរំលឹកថាមហាសេដ្ឋីលោកដតពីពពលោកលោក Elon Musk បានចាប់ផ្ដើមប្រើបណ្ដាញសង្គម Twitter តាំងពីឆ្នាំ2009ដែលលោកបានប្រើប្រាស់វាដើម្បីធ្វើការដាក់ចេញនូវសេចក្តីប្រកាសផ្សេងៗពីក្រុមហ៊ុនជាច្រើនរបស់លោកហើយកិត្តរហូតមកទល់ឥឡូវនេះលោកមាន follower ច្រើន80លាននាក់ហើយ នៅក្នុងពេលថ្មីថ្មីនេះក្រុមហ៊ុនស៊ុយស៊ិកីបានបញ្ចេញរថយន្ត SUV ថ្មីគឺ model Agro ឆ្នាំ2022ដែលមានរូបរាងនិងប្រើប្រាស់ម៉ាស៊ីនដោយ Toyota Rav4 បន្ទាប់ពីបង្ហាញកាលពីឆ្នាំ2020កន្លងទៅស៊ុយស៊ិកី Agro នេះគឺត្រូវបានផ្ដោតខ្លាំងទៅលើការសាកភ្លើងដោយសារតែវាប្រើនៅ Plug-in Hybrid នៅក្នុងនោះវាភ្ជាប់មកជាមួយនឹងដុំសាកលឿន AC Charger 6 kW រថយន្តនេះគឺប្រើម៉ាស៊ីនចំណុះ2.5លីត្រនិងម៉ូទ័រអគ្គិសនីផលិតបានកម្លាំង300ពិសេស រថយន្តប៉ុង2តាមរយៈប្រព័ន្ធ e4awd ម ോട്ടോ ភ្លើងដែលបំពាក់នៅកង់មុខផលិតបានកម្លាំង180សេះនិងកម្លាំងរមួល270ញូតុនម៉ែតគឺល្មមសម្រាប់ការប្រើនៅក្នុង mode អាកាសនិនីដែលប្រើអាគុយទំហំ18.1គីឡូវ៉ាត់ម៉ោងអាចធ្វើដំណើររហូតដល់ចម្ងាយ75គីឡូម៉ែត្រកាលពីនេះរថយន្ត acre ឆ្នាំ2022នេះបានបំពាក់នៅចង្កៀងនិងអំពូលកាត់អាប់ជាប្រភេទ led នៅមានភ្លើងនៅកាប៊ីនខាងក្រៅផងដែរ ក្រុមហ៊ុន GoPro ទើបតែបានប្រកាសចេញនូវ action cam ជំនាន់ថ្មីដែលកែច្នៃឡើងពី GoPro Hero 10 Black ធ្វើឲ្យវាមានទំនង់កាន់តែខ្លាំងជាងមុនវាគឺជា GoPro Hero 10 Black Bone ដែលមានសមត្ថភាពដូចគ្នាទៅនឹង Hero 10 Black សម្រាប់ប្រើលើយន្តហោះគ្មានអ្នកបើកប្រភេទ FPV ការបញ្ចេញនៅ GoPro ប្រភេទបែបនេះគឺបានបង្រៀនឲ្យឃើញថាក្រុមហ៊ុនមួយនេះកំពុងតែមានចក្ខុវិស័យខ្ពស់លើបច្ចេកវិទ្យា drone FPV ជាក់ស្ដែងវាមានទម្ងន់ស្រាលខ្លាំងត្រឹមតែ 54g ជាទម្ងន់មួយដ៏ល្អសម្រាប់ការបំភាក់លឿន drone FPV ចំពោះរូបរាងខាងក្រៅវាត្រូវបានប្រើប្រាស់នៅសម្បកកាពីថ្មីមានទំហំតូចជាងមុនហើយចំណែកឯអេក្រង់ទាំងមុខនិងក្រោយក៏មិនមានទៀតដែរលក្ខណៈសម្បត្តិការថតរបស់វាគឺដូចគ្នាបេះបិទទៅនឹង Hero Ten Black ពោលគឺអាចថត video បានកម្រិត 5.3K 60p 4K slow motion 120p ចំណុចឲ្យលក្ខណៈសម្បត្តិខាងក្រណងរបស់វាគឺដូចគ្នាបែបបတ်ទៅនឹង HeroTen Black ពុលគឺអាចថតវីដេអូបានកម្រិត 5.3K 60P 4K Slow Motion 120P ចំណុចដាក់តម្លៃខ្លួនរបស់វា GoPro ដាក់លក់នៅក្នុងតម្លៃ499ដុល្លារថ្លៃជាង HeroTen Black ជាង100ដុល្លារហើយប្រសិនបើជាលោកអ្នកចង់បានមួយមុខប្រើដូច្នេះគឺប្រហែលជាពិបាកបន្តិចពីព្រោះ GoPro នឹងដាក់លក់វាតែនៅក្នុងសាខារដ្ឋអាមេរិកតែប៉ុណ្ណោះសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today